น้องนี่น้องสปอนស្រីនេះគាត់អាជីពគាត់គឺ review យ៉ាងไงគាត់ល្បី review ហើយមិនតាមដាន channel គាត់ថ្មតាមដានដល់ពីថ្មនៅថៃ channel របស់គាត់គឺគាត់ review ដំបូងនៅស្រុកគាត់លេងលេងនេះគាត់ល្បីហើយការ review របស់គាត់ច្រើនតែភាពអវិជ្ជមាននៅក្នុងប្រទេសថៃគាត់ review ចេះreview រួចទៅវាទទួលបានផលដោយសាររដ្ឋាភិបាលឬអាជ្ញាធរថៃឲ្យតែឃើញអា review នឹងមិនល្អគេទៅកែប្រែភ្លាមហើយមិនមែនតែស្រុកយើងទេនៅឡាវនៅភូមិមៀននៅអីគាត់ដើរ review តែចំណុចភាគច្រើនគឺអវិជ្ជមានដើម្បីឲ្យយើងកែប្រែអាណាល្អគាត់ថាល្អអាណាមើលឃើញហើយគាត់មិនបាននិយាយបង្អាក់ប្រៀបធៀបផងតម្លៃគាត់ថាថ្លៃគឺថ្លៃហើយអាកន្លែង review ទូរ៉ភ្លើងនេះគាត់ផុសមកថ្មមកឃើញបែរហ្នឹងនាទីទីប្រហែលជានាទីទី5មិនក៏ថានេះរថភ្លើងនេះសល់ពីថៃមកថៃលែងប្រើហើយប៉ុតហើយព្រោះអីឃើញអាសថៃនៅលើនឹងទូរថភ្លើងហ្នឹងមិនយើងយកមកយើងមិនកែប្រែណាគ្រាន់តែលុបអាសថៃដាក់អាសខ្មែរអត់បានអាតនឹងយើងគួរមិនណាហើយពាក្យនិយាយថាមិនពាក្យនិយាយថាអីគេតែខ្មែរមួយចំនួននិយាយថាអីទេបើកចិត្តឲ្យទលាយសុំឲ្យគាត់នោះបើកចិត្តឲ្យទលាយអ្នកដែលត្រូវបើកចិត្តឲ្យទលាយគឺពួកឯងហ្នឹងទេខ្មែរអ្នកដែលត្រូវបើកចិត្តឲ្យទលាយគឺពួកអាខ្មែរជាតិនិយមខុសរឿងមួយចំនួនចេះតែបកាច់បកោចអាណាយាអក្រក់ពីប្រទេសខ្លួនមិនបានចូលទៅការពារចូលទៅតតឹងកតែងតពីសតពីសទៅឆ្លោះទៅគេទៅដូចជានិយមទៅជាមួយថៃជាមួយយួនក៏មិនឃើញឆ្លោះជាមួយផងណាអាខ្លះយីពិភេកថៃអាភេកឆ្លោះគ្នាយីពិចូលទៅអូអាត្មាមិនហ៊ានចូលទៅឆ្លោះជាមួយទេគាត់និយាយតែការប៉ិនតើមិនមែនការពីគាត់ទេគាត់និយាយតែការប៉ិនតើហើយយើងដឹងប្រវត្តិគាត់ហើយរបបមុខរបបគាត់ឥឡូវមុខរបបប្រទេសបន្តបន្សំមកគាត់គឺដើររីវីយូនៅប្រទេសថៃគាត់ទៅរីវីយូតាមរំងន់ទេសចរមួយមួយកន្លែងចាក់សារ៉ាប់អីខុសតំណងហើយគាត់ទៅឈររីវីយូធ្វើមុខទៅមាត់ពេបជ្រាយប្រទេសឡាវប្រទេសអីតែប្រទេសខ្លួនគាត់នៅតែគាត់និយាយបញ្ហាហើយនេះមកនេះគាត់មិននិយាយបញ្ហាផងគាត់ review របាយតាកទៀងផងអត់ឃើញផលអវិជ្ជមានដោយកាលអង្គើរ៉ូជើអញ្ចឹងណាអង្គើរ៉ូជើនិយាយរឿងម៉ូបឡាវម៉ូបក្បែរណាឡាវគេមានតែស្អីឡាវគេបញ្ជូនអ្នកជំនាញដំស្លគេទៅជួបអង្គើរ៉ូជើគេជួបគ្នាគេប្រូម៉ូតឯងអត់ទេចេញ producer មកវាយបញ្ហាគេវិញសុំឲ្យរដ្ឋាភិបាលកុំឲ្យម្នាក់នេះចូលកម្ពុជាគេខ្ពើមចូលជាចាក់ដុកទ័រស្អីគេរតនាអូយបើកចិត្តឲ្យទលាយមើលបើកចិត្តឲ្យទលាយស្ដាប់គេមើលគេនិយាយមិនខ្លះទៅហ្នឹងវានិយាយនិយាយប៉ិតមែនក៏អត់បើប៉ិតមែនយើងកែប្រែអត់ហើយចុះបើនិយាយទៅប៉ះពាល់យើងទាំងអស់គ្នាគ្រប់ត្រូលនាងទៅតម្លៃរត់ភ្លើងទលាក់តម្លៃមកចាប់បានផលចំណេញអាណាផលចំណេញពួកក្បាលហ្នឹងពួកអាក្បាលហ្នឹងទៅចូលទៅជេរនាងណាណារត់ភ្លើងតម្លៃ3-400បាតគេតែ60បាតពីព្រំដែនទៅបាងកកឯង3-400បាតចុះបើសិនទៅលាក់តម្លៃតែ 10,000 មកមិនចំណេញអាណាចំណេញក្បាលក្បាលពួកឯងទៅចូលទៅជេរគេទៅជីវរត់ភ្លើងណាហើយរត់ភ្លើងនោះកែផងលុបអសថៃពីលើទូនោះផងអូយខ្ជិលនិយាយច្រើនណានិយាយថាឯងមិនជាតិនិយមការពិតមិនមែនទេតាមតែគេនិយាយអាក្រក់ពីយើងពេលខ្លះវាផ្ដល់ផលល្អមកវិញដោយអង្គររ៉ូជើគាត់ជាអ្នកល្បី
ពេលគាត់និយាយអញ្ចឹងបើយើងមានចង់ផៅយើងទៅកែប្រែមិនថានេះលក្ខណៈបាយឆាកម្ពុជាចេះលក្ខណៈចេះម្ហូបកម្ពុជាចេះមានអាមុខមានអីអញ្ចឹងអាប្រហុកនឹងដែលអង្គររយជើវាថាស្អុយអាឡាវដែលប្រហុកឡាវដែលខំជើរយជើថាស្អុយអាចអីគឺបញ្យល់អង្គររយជើរួចយកអាប្រហុកធ្វើម្ហូបអីឲ្យអង្គររយជើគាត់ភ្លក់អានឹងគេទទួលស្គាល់បាត់ហើយឯងនេះចូលទៅតឹងតតេញញាយនៃស្នើអូយពួកអាផេះជានិយមចូលពេកអាស្អីអាដុកទ័ររតនាឲ្យគេហ្នឹងដុកទ័ររតនាហ្នឹងគេនិយាយថាអ្នកផលិតមេតកាមិនផលិតប៉ះពាល់ប្រទេសខ្លួនឯងផលិតប្រទេសគេបានទៅចាយប្រទេសគេហើយដល់ពេលប្រទេសខ្លួនឯងចង់ឲ្យគេនេះទៀលុយតើឯផលិតរមៃឯប្រឹងរមៃបើរដ្ឋាភិបាលមិនបង្ក្រាបផងរដ្ឋាភិបាលមិនលោកដៃបង្ក្រាបពួកអាមន្ត្រីពុករលួយពួកអាមន្ត្រីចាប់ចម្រិតភ្នៀវផងឯប្រឹងផលិតវេទកាឃោសនាប្រទេសឯរមៃរួចមកបន្ទោសពលរដ្ឋថាពលរដ្ឋមិនជួយជ្រោមជ្រែងជួយជ្រោមជ្រែងម៉េចពលរដ្ឋរាល់ថ្ងៃជួយ Facebook ជួយគ្រប់សហប Facebook នៅក្រៅប្រទេសគេថតកោវត្តថតអីគេផុសគេ review ប្រទេសល្អល្អតែដល់ពេលភ្នៀវមកដល់វាខកចិត្តខកចិត្តនឹងឯងមន្ត្រីរបស់រដ្ឋាភិបាលដែលធ្វើការនៅតាមពលាននឹងវាมันមានសេវាកម្មល្អឲ្យចម្រិតញ៉េះងក់ញ៉េះងក់ទៀនលុយគេហើយដូចថ្មីនឹងទៀនលុយពីជប៉ុនហ្នឹងមិនរួចមិនឲ្យគេផោសមិនឲ្យគេញាយដល់ពេលភ្ញៀវទេសចររីវីយូនៅក្នុងអា Travel Guide នឹងតាំងនាមរៀបលំប៉ាគឺដូចមិនអាចរបបតកូលហ៊ុនយ៉ាប់ហ្មងណាមន្ត្រីជាន់ខ្ពស់ក្រសួងឧស្សាហកម្មអះអាងថាក្រុមហ៊ុនផលិតស្កររបស់ថៃ KSL ដែលបានប្រកាសដកការវិនិយោគពីកម្ពុជានោះมันបានចុះបញ្ជីវិនិយោគនៅកម្ពុជាទេម៉ែមិនបាននិយាយអញ្ចឹងវិញអញ្ចឹងហាអញ្ចឹងបានន័យថាក្រុមហ៊ុនបបិនណានៃក្រុមហ៊ុនវិនិយោគបបិនណានៃអត់ចុះបញ្ជីបានន័យថាម៉េចអត់យល់បងប្អូនហើយដល់នៅក្នុងភាសាអង់គ្លេសដែលអាត្មាអត់បានទៅចូលទៅអានទេអានវាមិនសូវដាច់អាននេះយល់បើអានវាមិនសូវដាច់នេះហើយកាត់ចំណុចដែលគេកាត់យកមកឲ្យនេះមើលបន្តិចនេះ KIL start the Zuga business in Cambodia តាំងពី2016ឡើយនេះដោយចូលរួមសហការស្អីទៅចាំមើលនេះក្រុមហ៊ុន ASKL បានចាប់ផ្ដើមអាជីវកម្មស្ករនៅក្នុងប្រទេសកម្ពុជាតាំងពីឆ្នាំ2026មក2006បងប្អូនគិតមើលដោយសហការជាមួយដៃគូកម្ពុជានិងតៃវ៉ាន់ដើម្បីបង្កើតក្រុមហ៊ុនចំនួន2ដែលគ្រប់គ្រងការផលិតស្ករនិងការធ្វើកសិកម្មអំពៅហើយរដ្ឋាភិបាលកម្ពុជានឹងបានយល់ព្រមឲ្យក្រុមហ៊ុន KSL និងដៃគូរបស់ខ្លួនធ្វើការលើផ្ទៃដីដែលរដ្ឋាភិបាលសម្បទានឲ្យនឹងចំនួន 125,000 រៃហើយអត់ចង់បញ្ជាអញចង់ដារ៉ៃរៃហើយរយៈពេល90ឆ្នាំលោកឆ្លោះបានថ្លែងថាវាពិបាកនៅក្នុងការអភិវឌ្ឍអាជីវកម្មរបស់យើងហើយនឹងបញ្ហាកម្ពុជាពុំអាចនាំចេញទៅក្រៅបានទលំទលាយនិងខ្វះទីផ្សារក្រៅប្រទេសដូច្នេះបានគេសម្រេចដកចេញដល់ពេលគេដកចេញអត់បន្ទោសនយោបាយក្រៅអំណាចហ៊ុនសែនវិធីដែលគេដោះស្រាយអត់បានចុះបញ្ជីពាណិជ្ជកម្មវាមិនដែលបងប្អូនជឿ
និយាយមកឲ្យតពលរដ្ឋចេះវាធ្វើឲ្យពលរដ្ឋមិននឹកខ្ចល់អីសោះហ្មងវិធីដោះសារពួកគេនេះគឺมันអាចទទួលយកបានហ្មងនេះឯងរបបតកូឡុនអត់ទទួលខុសត្រូវសោះអត់ទទួលតែខ្លួនឯងនឹងដោយសារនយោបាយរបស់លោកហ៊ុនសែនបំផ្លាញលទ្ធិប្រជាធិបតេយ្យធ្វើឲ្យការនាំចេញនឹងត្រូវបានរាំងខ្ទេះសេដ្ឋកិច្ចនាំចូលឲ្យគ្មានរាល់ថ្ងៃនេះពឹងតែលុយពលកោពីកូរ៉េថៃនិងជប៉ុនផ្ញើចូលប្រទេសទេអត់មានលុយពីវិនិយោគណាចូលទេអត់មានលុយលក់ទំនិញណានាំចូលមកលៀនលៀនដូចគេទេយល់ទេហើយយកមកចូលនឹងប្រទេសចិននឹងយកចេញទៅអស់វិញយើងមើលយើងនៅទាំងហុំពាណិជ្ជកម្មយើងបានឃើញហើយតើឆ្នាំតែមិនឆ្នាំតែមួយមិនបំណងទៅហុំពាណិជ្ជកម្មជាមួយអាមេរិក10,000លៀនចំណេញពីអាមេរិកមកយកលុយពីអាមេរិកចូលក្នុងប្រទេស10,000លៀនប៉ុន្តែទៅហុំពាណិជ្ជកម្មជាមួយប្រទេសចិនដែលជាមិត្តដៃថៃរបស់វានឹងវាទៅជាចិនយកលុយពីកម្ពុជាជាង10,000លៀនដូចគ្នាដែរបានន័យថាចិនវាដាក់ទៅយកបឺតចេញពីមាត់ខ្មែរបណ្ដោយខ្មែរបឺតចេញពីអាមេរិកមកចិនបឺតចេញពីយើងទៅទៀតវាសាហាវហើយយើងគិតមើលប្រទេសមួយដែលចំណាយលុយចេញពីប្រទេសតើប្រទេសនឹងប្រទេសគ្នាត្រនេះមានរាល់ថ្ងៃនេះណាសេដ្ឋកិច្ចកម្ពុជាដើរតតតតនេះណាគឺដោយសារលុយពីប្រទេសថៃពីជប៉ុនពីកូរ៉េផ្ញើចូលមកទេបងប្អូនដែលទៅធ្វើការផ្ញើចូលឪពុកម្ដាយមកទេមួយឆ្នាំរាប់រយលានរាប់ពាន់លានចូលពាន់លានរំពឹងអានឹងទេណាអញ្ចឹងមកវាប្រឹងលក់កម្លាំងកម្មករទៅធ្វើការក្រៅប្រទេសណាស់ណាវាស្មើនឹងវិនិយោគមួយដែរបងប្អូនពិចារណាសង្កេតមើលបងប្អូនយល់